បាទសួស្តីអតិថិជនទាំងអស់គ្នាថ្ងៃនេះយើងជួបគ្នាម្ដងទៀតហើយជាមួយនឹងការធ្វើបទបង្ហាញអំពីម៉ូតូរបស់ហាងម៉ូតូ Sakura Enterprising Sakura Enterprises បាទថ្ងៃនេះគឺយើងធ្វើការណែនាំ model Honda Dio បាទ Dio លើកនេះយើងណែនាំម្ដងពីរគ្រឿងតែម្ដងប៉ុន្តែគាត់ថា Dio នេះគឺឆ្នាំខុសគ្នាមួយឆ្នាំសេរីទាបមួយឆ្នាំសេរីខ្ពស់ចំណែកពណ៌ខៀវនេះគឺឆ្នាំវាសេរីខ្ពស់015 16ហើយ Dio នេះគឺឆ្នាំទាបជាងណាបាទអញ្ចឹងកុំឲ្យថាពេលយូរយើងចាប់ផ្ដើមមើលពីពណ៌ខ្មៅនេះទៅតែម្ដងបាទពណ៌ខ្មៅនេះគឺសេរីទាបអញ្ចឹងរាងវាបែបនេះបាទរូបរាងស្អាតគឺ original ពីជប៉ុនតែម្ដងណា100% គឺរបស់ជប៉ុនតែម្ដងបាទនៅស្អាតមែនទែនហើយតម្លៃក៏ធូរធូរថ្លៃដែរអត់ថ្លៃទេណាបងប្អូនបាទសម្រាប់សេរីទៀបនេះត្រឹមតែ1000ជាងទេណាត្រឹមតែ1000ជាងទេបាទអញ្ចឹងខ្ញុំសូមធ្វើការបង្ហាញភាពខុសគ្នាទី1រូបរាងវាខុសគ្នាពីសេរីឆ្នាំ014 15ហ្នឹងណាបាទសេរីឆ្នាំទៀបនេះវាអត់មានប៊ូតុង standby ទេណាកន្លែងនេះគឺអត់មានប៊ូតុង standby ទេតោះអញ្ចឹងយើងទៅមើលប្រភេទសេរីខ្ពស់បាទសេរីខ្ពស់នេះដែរអញ្ចឹងគឺមានប៊ូតុង standby នេះបាទប៊ូតុង standby នេះគឺនៅពេលដែលយើងឈប់ stop រថយន្តណាឬក៏យើងចង់ដាក់ឲ្យវាក្រង់ទីរហូតក៏បានដែរអញ្ចឹងពួកសេរីខ្ពស់គឺមានប៊ូតុងហ្នឹងបាទរូបរាងវាស្អាតមែនទែនណាហើយតម្លៃក៏ធូរថ្លៃដែរត្រឹមតែ1000ជាងដូចគ្នាបាទតែអញ្ចឹងយើងមើលរូបរាងវាទាំងអស់គ្នាណាបាទក៏នៅអែមបាទនិយាយរួមទៅម៉ូតូនេះគឺស្អាតតែម្ដងហើយនៅក្នុង stock គឺមានតែមួយគ្រឿងនេះទេសម្រាប់សេរីខ្ពស់ Dio នេះណាគឺមានតែមួយគ្រឿងនេះទេអញ្ចឹងបើសិនជាបងប្អូនមានចំណាប់អារម្មណ៍បាទរੂះរាន់ឡើងព្រោះដោយសារយើងយកចូលក្នុង stock យើងបានតែមួយគ្រឿងនេះទេណាបាទជាចុងក្រោយបើសិនជាបងប្អូនមានចំណាប់អារម្មណ៍អាចធ្វើការទំនាក់ទំនងតាមរយៈ Facebook Page ក៏បានឬក៏តាមរយៈលេខទូរស័ព្ទក៏បានឬក៏បងប្អូនអាចអញ្ជើញមកទីតាំងផ្ទាល់ក៏បានដែរទីតាំងគឺនៅលើផ្លូវ327ចិត្តសាលាអន្តរទេវីឬក៏នៅចិត្តសាលាខណ្ឌទូកោកថ្មីមួយវិញទៀតបងប្អូនមិនចង់ទិញដាច់ចង់បងរំលោះក៏បានដែរបងប្អូនអាចធ្វើការដាក់ឯកសារមកខាងក្រុមហ៊ុនបាទគ្រាន់តែភ្ជាប់ជាមួយនឹងអត្តសញ្ញាណប័ណ្ណសិភ័យគ្រួសារនិងកាតព្វកិច្ចប្រាក់ខែបងប្អូនអាចធ្វើការបងរំលោះបានទេណាបាទមួយវិញទៀតបងប្អូនអាចធ្វើការកម្មងម៉ូតូពីប្រទេសជប៉ុនមកបានជាមួយនឹងក្រុមហ៊ុនម៉ូតូ Sakura បងប្អូនគ្រាន់តែចូលទៅកាន់ website www.motojapon.jp បងប្អូននឹងឃើញម៉ូតូច្រើនម៉ូតច្រើនម៉ាកសម្រាប់ធ្វើការជ្រើសរើសបាទជាចុងក្រោយសូមអរគុណបាទជម្រាបលា